អ្នកខ្លុំមើលបញ្ហាសង្គមរិះគន់ថាវិស័យអប់រំកម្ពុជាកំពុងបណ្ដោះវប្បធម៌យុវជនចំនួនក្រោយឲ្យបំភ្លេចប្រវត្តិសាស្ត្រពិតដើរតាមការគូសវាសរបស់អ្នកនយោបាយដែលជាក្តីបារម្ភពីការបំផ្លាញស្មារតីជាតិនិយមទាញឲ្យកម្ពុជាបាត់បង់ទឹកដីដោយអតីតកាលការរិះគន់នេះក្រោយមានសកម្មភាពសិស្សសាលាបឋមសិក្សាត្រូវបានតម្រូវឲ្យឈរតម្រង់ជួរស្រែកក្នុងសាលារបស់ខ្លួនគាំទ្រគម្រោង CLV ដែលកម្ពុជាដាក់ខេត្ត4អភិវឌ្ឍរួមជាមួយប្រទេសវៀតណាមតាមរយៈវីដេអូជាង1នាទីលើបណ្ដាញសង្គម Facebook សិស្សសាលាបឋមសិក្សាបលាំងក្នុងខេត្តបន្ទាយមានជ័យបានឈរតម្រង់ជួរគ្នាស្រែកខ្លាំងៗគាំទ្រគម្រោងកិច្ចសហប្រតិបត្តិការតំបន់អភិវឌ្ឍ CLV ក្នុងសកម្មភាពស្រែកនោះមានទាំងកុមារមានពិការភាពអង្គុយលើរទេះរុញម្នាក់ផងដែរប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យអ្នកស្រីអុកឆាយាវីចាត់ទុកសកម្មភាពដែលតម្រូវឲ្យក្មេងៗជាអនិច្ចជនស្រែកគាំទ្រគម្រោង CLV នេះជាទម្រង់បង្ខិតបង្ខំទៅលើកុមារដែលជារូបភាពមិនគួរកើតមានក្នុងវិស័យអប់រំនោះទេក្នុងន័យនេះអ្នកស្រីថាកុមារទាំងនោះស្ថិតក្នុងវ័យមួយមិនទាន់អាចបែងចែកថាអ្វីខុសអ្វីត្រូវនៅឡើយតែបែរជាត្រូវឲ្យពួកគេឈរស្រែកបែបនេះទៅវិញដែលថាជាវប្បធម៌មួយធ្វើឲ្យយុវជនចំនួនក្រោយបំភ្លេចប្រវត្តិសាស្ត្រស្រែកបន្តតាមតែការតម្រូវរបស់មេដឹកនាំដែលធ្វើឲ្យពួកគេបាត់បង់ស្មារតីជាតិនិយមពួកគាត់ទាំងអស់នោះសិតតែជាអ្នកដែលត្រូវឲ្យសិស្សានុសិស្សនឹងមើលគំរូតាមប៉ុន្តែបែរជាគាត់បខិតបខំឲ្យសិស្សធ្វើបែបនេះអានឹងជាទង្វើមួយយើងថារំលោភសិទ្ធិកុមារតាំងពីឥឡូវនេះហើយទម្រាំតាដល់ទៅថ្ងៃខាងមុខខ្ញុំគិតថាយុវជនបន្តវេនហ្នឹងជាយុវជនមួយដែលបន្តអន្តរាយហើយគេឲ្យនិយាយគេថាពីដង8អូខេក្មេងឥឡូវនេះស្រែកថាពីដង8ហ្នឹងបើយើងនិយាយច្បាស់ហើយអ្វីដែលយើងឲ្យស្គាល់អត្តសញ្ញាណខ្លួនឯងអ្វីដែលឲ្យស្គាល់សិទ្ធិរបស់ខ្លួនឯងហ្នឹងហើយជាការមួយដែលធ្វើឲ្យបាត់បង់ជាតិជាសេនអ្នកដែលត្រូវស្រែកអ្នកទៅអ្នកក៏បាត់បង់ការនិយាយស្ដីក្នុងការសម្រេចចិត្តអ្វីមួយឯងតាមរយៈវីដេអូនោះមានប្រជាប្រដ្ឋដែលប្រើប្រាស់បណ្ដាញសង្គមមួយចំនួនក៏បានចេញមុខរិះគន់ជាបន្តបន្ទាប់ផងដែរគណនី Facebook ឈ្មោះភីរុនបានបញ្ចេញមតិថាវាជារឿងថោកទាបបំផុតក្នុងប្រវត្តិសាស្ត្រដែលយកស្ថាប័នអប់រំជាតិបឋមសិក្សាទៅធ្វើជាឈ្នន់បង្កើតស្នាដៃទាំងដែលសិស្សស្ថិតក្នុងវ័យអនិច្ចជនចំណែកគណនី Facebook ឈ្មោះឌីម៉ង់ពេជ្ររិះគន់ថាពួកគាត់នៅក្មេងៗណាស់សាលារៀនគឺជាឃ្លាំងចំណេះវិជ្ជាបង្រៀនមនុស្សឲ្យចេះដឹងចេះគិតពិចារណាចេះបែងចែកថាអ្វីល្អអ្វីអាក្រក់មានគុណធម៌សុជីវធម៌មានឧត្តមគតិសូមគំនាំប្រទេសមួយនេះក្លាយជាសង្គមអែបអបឬធ្វើដើម្បីរស់ទាំងក្នុងចិត្តដឹងច្បាស់ថាក្បត់ឧត្តមគតិជុំវិញរឿងនេះវាឌីមិនទាន់អាចសុំការឆ្លើយតបពីអ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាអ្នកស្រីខួនវិជ្ជាការបានឡាយទេនៅថ្ងៃទី19ខែសីហានេះដោយទូរស័ព្ទចូលជាច្រើនដងគ្មានអ្នកទទួលតំណាងរាជគណៈបក្សសង្គ្រោះជាតិលោកម៉ែនសុថាវរិនយល់ថាសកម្មភាពដែលតម្រូវឲ្យក្មេងមិនគ្រប់អាយុស្រែកបែបនេះជារូបភាពចាប់បង្ខំមួយតាមបែបផ្តាច់ការក្រោមការដឹកនាំរបស់លោកហ៊ុនម៉ាណែត
ដែលធ្វើឲ្យយុវជនចំនួនក្រោយលែងដឹងពីប្រវត្តិសាស្ត្រពិតរបស់ខ្លួនប្រទេសកម្ពុជាយើងខ្វះរឿងបង្ហាញប្រវត្តិសាស្ត្រពិតឲ្យដល់ឃើញឃើញបានក្រោយឲ្យគាត់ដឹងរឿងប្រវត្តិសាស្ត្រមិនមែនណេតគេចង់បានប៉ុន្តែអានេះគាត់ធ្វើក៏ចង់បបិទពីគាត់កានកម្មនឹងគាត់ធ្វើថាធ្វើល្អចេះទៅចេះតែឡើយនឹងគ្រប់ស្ថាប័នគំនិតដោយគ្រប់ស្ថាប័នឲ្យទៅពលិទ្ធហានមន្ត្រីសកាអស្ចារ្យអមតូដុកតុកតុកអីណាទាំងអស់ឯណាណាអូនឃើញទាំងអស់គ្រប់ហើយសារឡើយមកដល់សិស្សនិស្សិតទៀតខូចអស់លីងខូចស្ថាប័នអប់រំសំខាន់បំផុតដែលស្ថាប័នអប់រំនឹងឃើញជាក់ស្ដែងពេកទៅខ្ញុំបារម្ភណាបារម្ភខ្លាចដូចនៅប្រទេសស្រីលង្កាណាខ្លាចមកតែគាត់មិនដកថយទេគឺខ្ញុំខ្លាចតំបន់អភិវឌ្ឍត្រីកោន CLV នឹងត្រូវរួមបញ្ចូលខេត្តចំនួន13រួមគ្នាក្នុងនោះប្រទេសវៀតណាមបញ្ចូលខេត្តចំនួន5ខណៈប្រទេសឡាវដាក់ខេត្តចំនួន4ដូចនឹងកម្ពុជាដែរទោះបីជាមានចរន្តទៀមទីឲ្យមានដឹកនាំខ្មែរដកខ្លួនចេញពីគម្រោងនេះក្តីក៏ប៉ុន្តែទាំងលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតមិនបានផ្ដល់សញ្ញាដកខ្លួនចេញនោះទេថែមទាំងគម្រាមចាប់ខ្លួនអ្នកជំទាស់គម្រោងនេះដាក់ពន្ធនាគារជាបន្តបន្ទាប់ក្នុងនោះក៏មានការចល័តកងកម្លាំងក្នុងរាជធានីភ្នំពេញត្រៀមបង្ក្រាបអ្នកធ្វើបាតកម្មជំទាស់នឹងគម្រោងនេះដែរសកម្មភាពទាំងនេះត្រូវបានគេមើលឃើញថាជាទម្រង់ចាប់បង្ខំដាវផ្ទុយពីរដ្ឋធម្មនុញ្ញកម្ពុជារដ្ឋធម្មនុញ្ញកម្ពុជាមាត្រា51ចែងថាព្រះរាជាណាចក្រកម្ពុជាអនុវត្តនយោបាយប្រជាធិបតេយ្យសេរីពហុបកប្រជាពលរដ្ឋខ្មែរជាម្ចាស់វាសនានៃប្រទេសជារបស់ខ្លួនអំណាចទាំងអស់ជារបស់ប្រជាពលរដ្ឋយ៉ាងណាក្តីអ្នកខ្លាំមើលពីបញ្ហាព្រំដែនបានប្រមាណថាគម្រោង CLV ដែលកម្ពុជាដាក់ខេត្ត4អភិវឌ្ឍរួមជាមួយវៀតណាមនេះមិនត្រឹមតែមិនបានផលចំណេញសម្រាប់កម្ពុជានោះទេតែនឹងធ្វើឲ្យប្រទេសវៀតណាមសម្រេចមហិច្ឆតាលេបយកទឹកដីកម្ពុជាបន្តិចម្ដងបន្តិចម្ដងដែលជាក្តីបំណងរបស់ហូជីមិញក្នុងការសម្រេចដាក់កម្ពុជាវៀតណាមឡាវជាសហព័ន្ធឥណ្ឌូចិនដែលគ្រប់គ្រងដោយវៀតណាមខ្ញុំសែនសច្ចៈ VOD